សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា ញាតិខេត្តបាត់ដំបងកំពុងស្វែងរកអ្នកប៉ះពាល់ពលករពីរនាក់ឆ្លងកូវីដ-19ក្រោយមកពីថៃ កម្មកររោងចក្រពីរប្រមានហែកក្បួនតាមដងផ្លូវខណៈដំណោះស្រាយវិវាទការងារពួកគេបន្តពន្យាពេល កិច្ចបោះលោកឈ្មោះអ្នកបោះឆ្នោតជាង15ម៉ឺននាក់ចេញពីបញ្ជីដោយសារមានភាពមិនប្រក្រតីរួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតនឹងជម្រាបជូនលោកនាងជាបន្តបន្ទាប់ កម្ពុជា រកឃើញ ពលករ 2 នាក់ បាន ឆ្លង ជំងឺ COVID-19 បន្ទាប់ ពី ត្រឡប់ មក ពី ប្រទេស ថៃ ក៏មានករណីនេះ អាជ្ញាធរ និង មន្ត្រី សុខាភិបាល ខេត្ត បាត់ដំបង អះអាង ថា ខ្លួន កំពុង ស្វែងរក អ្នក ពាក់ព័ន្ធ បន្ថែម ទៀត មន្ត្រី សុខាភិបាល ខេត្ត បាត់ដំបង អះអាញាធរ ខេត្ត នេះ កំពុង ស្វែងរក អ្នក ប៉ះពាល់ ផ្ទាល់ និង ប្រយោល ក្រោយ រកឃើញ ពលករ ខ្មែរ 2 នាក់ ឆ្លង COVID-19 បន្ទាប់ ពី វិល ត្រឡប់ មក ពី ប្រទេស ថៃ ក្នុង សេចក្តី ប្រកាស ព័ត៌មាន របស់ ក្រសួង សុខាភិបាល បាន ប្រកាស ថា ពលករ ខ្មែរ 2 នាក់ ត្រូវ បាន រកឃើញ ឆ្លង ជំងឺ COVID-19 បន្ទាប់ ពី ពួកគេ បាន ធ្វើ ដំណើរ មក ពី ប្រទេស ថៃ មក ដល់ កម្ពុជា នៅ ថ្ងៃ ច័ន្ទ និង ថ្ងៃ អង្គារ សប្តាហ៍ នេះ បើ តាម ក្រសួង សុខាភិបាល ពលករ ទាំង 2 នាក់ នោះ មាន ស្ត្រី អាយុ 36 ឆ្នាំ រស់ នៅ ស្រុក កំរៀង ខេត្ត បាត់ដំបង និង ស្ត្រី ម្នាក់ ទៀត អាយុ 33 ឆ្នាំ រស់ នៅ ស្រុក សាលាក្រៅ ខេត្ត ប៉ៃលិន ហើយ បច្ចុប្បន្ន អ្នក ជំងឺ ទាំង 2 នាក់ ត្រូវ បាន ដាក់ ឲ្យ សម្រាប់ ព្យាបាល នៅ មន្ទីរ ពេទ្យ បង្អែក ខេត្ត បាត់ដំបង ប្រធាន មន្ត្រី សុខាភិបាល ខេត្ត បាត់ដំបង លោក វឿន ប៊ុនរ៉េត បាន ប្រាប់ VOA នៅ ថ្ងៃ នេះ ថា មនុស្ស 8 នាក់ ដែល បាន ប៉ះពាល់ អ្នក ជំងឺ COVID-19 ត្រូវ បាន យក ទៅ ដាក់ នៅ មន្ទីរ ពេទ្យ ដើម្បី តាម ដាន សុខភាព ខណៈ មន្ត្រី សុខាភិបាល កំពុង ស្រាវ ជ្រាវ រក អ្នក ប៉ះពាល់ ផ្សេង ទៀត ផង ដែរ លោក បញ្ជាក់ ថា មនុស្ស 8 នាក់ នេះ ជា អ្នក ស្នាក់ នៅ បន្ទប់ ចតលេស័ក ជាមួយ អ្នក ជំងឺ ផ្ទាល់ ក៏ពិតយើងរកឃើញចំនួន 7-8 នាក់ហ្នឹង ប៉ុន្តែយើងចង់រកឲ្យជ្រៅជាងនេះទៅទៀត បានចង់ឆ្លើយលេខ តែឡើយនោះវាមានតែ 8 នាក់ឯទេ ដែលយើងដឹងច្បាស់ មានន័យថានៅបន្ទប់មួយគ្នា ដែលមកបន្ទប់ចតាលិសៈនឹងឯង ផងណាមកបន្ទប់ហ្នឹងមានគ្នា 4 នាក់ អីចឹងណា មិត្តភក្តិគាត់ទៅបីមិននៅបន្ទប់មួយគ្នា ក៏គាត់តាក់ទងគ្នាដែរ បើគាត់ដើរមួយគ្នាអីមួយគ្នា អញ្ចឹង តែគាត់មានដឹងថាខ្លួនគាត់វិជ្ជមានណា បើដឹងគាត់ក៏មិនឲ្យគេប៉ះពាល់គាត់ដែរ អញ្ចឹង ណាយើងទៅតាមរកអញ្ចឹងណា បើមុនក្រោយនេះថាចូលមកថៃហើយ យើងគ្រប់គ្រងគាត់បានហើយ តែចុះអានៅស្រុកថៃ គាត់ប៉ះអ្នកណា ឲ្យមកជុំគាត់អត់ បើមិនជុំនៅកន្លែងណា យើងទៅតាមរកអញ្ចឹង ប្រធាន មន្ត្រី សុខាភិបាល បាន ប្រាប់ ឲ្យ ដឹង ថា ក្តីត្រឹម ថ្ងៃ នេះ ពលករ ខ្មែរ ដែល ត្រឡប់ មក ពី ថៃ មាន ជាង 1000 នាក់ ត្រូវ បាន យក សំណាក់ ទៅ ធ្វើ តេស្ត និង ដាក់ ឲ្យ ធ្វើ ចតាលេសាក លោក បញ្ជាក់ ថា ពលករ ដែល មក ពី ថៃ ដោយ សារ គ្មាន ការ ងារ ធ្វើ ឈឺ គ្រួសារ ស្លាប់ និង អ្នក ខ្លះ បារម្ភ ខ្លាច ឆ្លង ជំងឺ COVID-19 បន្ទាប់ ពី ថៃ ផ្ទុះ ជំងឺ នេះ លោក អំពាវ នាវ ដល់ ពលករ ទាំង អស់ ដែល ត្រឡប់ មក ពី ប្រទេស ថៃ មក ធ្វើ ចតាលេសាក ទោះ បី ជា មក តាម ច្រក អន្តរជាតិ ក្តី និង ច្រក តូចៗ ក្តី ដើម្បី បញ្ជៀស ការ ឆ្លង ជំងឺ COVID-19 ចូល ក្នុង សហគមន៍ ដោយ លោក ថា ពលរដ្ឋ មួយ ចំនួន មិន បាន សហការ ជាមួយ សមត្ថកិច្ច ក្នុង ការ ធ្វើ ចតាលេសាក ឡើយ 100% គ្មាន ណា ចង់ ទេ គេ ចង់ ដេក ផ្ទះ គេ ចេះ 100% គ្មាន ណា ចង់ ឲ្យ យើង ធ្វើ ចតាលេសាក ទេ មក ចង់ តែ ដេក ផ្ទះ ហ្នឹង ចង់ អញ្ចឹង ណា តែ តើ យើង អប់រំ យើង អី ទៅ បង្កប់ យល់ ក៏ ចូល រួម ហើយ អ្នក មួយ ចំនួន តូច ហ្នឹង នៅ តែ មិន ស្ដាប់ មិន យល់ ហ្នឹង ណា ខ្ញុំ ចង់ និយាយ ចឹង ទេ តែ បើ ថា 100% គ្មាន ណា គេ ចង់ ដេក សាលា រៀន អី លេខ ហាម ចឹង ទេ ការ ពី ថ្ងៃ ទី 20 ខែ ធ្នូ លោក នាយក រដ្ឋ មន្ត្រី ហ៊ុន សែន បាន ដាក់ បទ បញ្ជា ទៅ អាជ្ញាធរ ខេត្ត ចំនួន 7 នៅ ជាប់ ព្រំដែន កម្ពុជា ថៃ ឲ្យ ពង្រឹង ការ ធ្វើ ចតាលេសាក ចំពោះ ពលករ ខ្មែរ ដែល ត្រឡប់ មក ពី ប្រទេស ថៃ រយៈ ពេល 14 ថ្ងៃ ទៅ តាម វិធាន សុខាភិបាល ដោយ ថា ដើម្បី ទប់ស្កាត់ ការ ចម្លង ជំងឺ COVID-19 បន្ទាប់ ពី ថៃ ផ្ទុះ ការ ឆ្លង ជំងឺ COVID-19 ជា ថ្មី ទៀត នៅ ក្នុង ខេត្ត សមុទ្រសាគរ ប្រធាន មន្ត្រី សុខាភិបាល ខេត្ត ឧត្តរ មានជ័យ លោក ឃ្លូត ហួរ ប្រាប់ ថា ក្តីត្រឹម ថ្ងៃ នេះ ពលករ 1520 នាក់ ត្រូវ បាន ដាក់ ឲ្យ ធ្វើ ចតាលេសាក បន្ទាប់ ពី វិល ត្រឡប់ មក ពី ប្រទេស ថៃ ក្នុង នោះ ពលករ ជាង 500 នាក់ ត្រូវ បាន ប្រមូល សំណាក់ ទៅ ពិនិត្យ រោគ មេរោគ COVID-19
ក្រោយពីមានអាការៈគួរឲ្យសង្ស័យអញ្ចឹងយើងកំណត់តំបន់ប្រឈមផងគាត់គាត់មកពីបាងកកមកពីសមុទ្រសាខនឬក៏មកពីឈុនបុរីឬក៏រយងអញ្ចឹងជាតំបន់ប្រជុំយើងត្រូវទុកគាត់ដាច់ទៅឡែកទៅហើយយើងយកមកមើលសម្ដែងនៅទីរួមខេត្តនេះនៅក្រុងសំរងហើយអ្នកដែលមិនមកពីតំបន់ប្រជុំបើគាត់មានគ្នាច្រើនយើងបញ្ជូនតាមរថយន្តឲ្យគាត់ទៅខេត្តទៅដល់ខេត្តនោះគេនឹងយកសម្ដែងនៅខេត្តនោះតែម្ដងប្រធានមន្ត្រីសុខាភិបាលរូបនេះបន្តថាបច្ចុប្បន្ននៅខេត្តឧត្តរមានជ័យកំពុងខ្វះកន្លែងធ្វើចតឡេសខណៈពលករដែលវិលត្រឡប់មកស្រុកកំណើតពីមួយថ្ងៃទៅមួយថ្ងៃចេះតែកើនឡើងលោកបន្តថាមូលហេតុដែលខ្វះដោយសារម្ចាស់ផ្ទះសំណាក់និងសន្តាគារនៅក្នុងខេត្តនេះមិនជួលឲ្យគណៈសាលារៀនដែលត្រូវយកមកធ្វើមណ្ឌលចតាលិស័កនោះនឹងត្រូវរៀបចំឲ្យសិស្សចូលរៀនវិញថ្ងៃទី11សិស្សសាលានឹងចូលវិញអញ្ចឹងវានឹងខ្វះអត់មានកន្លែងទេដូចជាក់ស្ដែងថ្ងៃនេះពលករគាត់ចូលមកច្រើន200នាក់យើងគិតប្រមាណ12ឃើញ200នាក់អញ្ចឹងពលករដែលត្រូវយកសម្ណាក់ច្រើនហើយពលករអ្នកខេត្តអដមមានជ័យខ្លួនឯងនេះក៏វាច្រើនអញ្ចឹងវាមានចំនួនដែលធ្វើឲ្យយើងពិបាកនឹងរកទីតាំងដាក់គាត់ពួកគាត់អភិបាលរងខេត្តបន្ទាយមានជ័យលោកលីសារីបានអះអាងថាពលករខ្មែរដែលត្រឡប់ពីថៃទាំងអស់ត្រូវបានដាក់ឲ្យធ្វើចតឡេសរយៈពេល14ថ្ងៃនិងត្រូវយកសម្ណាក់មកពិនិត្យទាំងអស់បើទោះបីជាពួកគេមិនមានអាការៈក្តៅខ្លួនក៏ដោយដោយលោកថាដើម្បីទប់ស្កាត់ការឆ្លងជំងឺ COVID-19 ក្រៅពីវិធានការសុខាភិបាលលោកថាអញ្ញាធរខេត្តក៏បានដាក់ពង្រាយកម្លាំងនៅតាមច្រកព្រំដែនអន្តរជាតិនិងច្រកតូចៗផងដែរអភិបាលរងរូបនេះបន្តទៀតថាពលករដែលត្រឡប់មកពីថៃបច្ចុប្បន្នដោយសារតែពួកគេអត់ការងារធ្វើបារម្ភខ្លាចឆ្លងជំងឺ COVID-19 និងចាញ់បោកមេខ្យល់អញ្ចឹងក៏អត់ការធ្វើក៏ត្រូវវិលត្រឡប់មកសុខទីគាត់ដើម្បីមកលេងបងប្អូនបងបញ្ហាទី1បញ្ហាទី2គាត់ដោយសារផ្ទុះរឿងកូវីដនៅប្រទេសថៃវាឆ្លងមកដល់ពេលនេះតាមអីសមុទ្រសុខនហើយនឹងតាមខេត្តដែលឆ្លងក៏គាត់ព្រួយបារម្ភសុខភាពគាត់មកដែរបញ្ហាទី2បញ្ហាទី3គឺគាត់ចាញ់បោកមីខ្យល់តាមការឃោសនាទៅខ្ញុំយល់គេថាទៅក៏នាំមកដែរដែរបើតាមរបាយការណ៍របស់ក្រសួងសុខាភិបាលគិតមកដល់ថ្ងៃទី31ខែធ្នូកម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន366នាក់ក្នុងនោះព្យាបាលជាសះស្បើយចំនួន361នាក់និងកំពុងសម្រាប់ព្យាបាលចំនួន5នាក់កម្មករនៅរោងចក្រចំនួន2នៅក្នុងខេត្តកណ្ដាលប្រមានដើរហែកក្បួនតាមផ្លូវក្រោយពីដំណោះស្រាយវិវាទការងាររបស់ពួកគេនៅតែអស់បន្លាយថ្នាក់ដឹកនាំខេត្តកណ្ដាលអះអាងថាអាជ្ញាធរកំពុងធ្វើការខិតខំដោះស្រាយដើម្បីបញ្ចប់វិវាទនេះជូនកម្មករសូមទស្សនាព័ត៌មានរបស់លោកខុទ្ធសកុនកម្មករកម្មការនីបម្រើការងារនៅរោងចក្រឌីណេធីនិងអ៊ីកូបេសស្ថិតក្នុងសង្កាត់សត្វបូក្រុងតាក្មៅខេត្តកណ្ដាលប្រមានដល់ហែក្បួនតាមផ្លូវសាធារណៈប្រសិនបើវិវាទការងារក្នុងរោងចក្រទាំងពីរនោះបន្តអូសបន្លាយខណៈអាជ្ញាធរថាខ្លួនកំពុងខិតខំដោះស្រាយបញ្ចប់វិវាទការងារនេះកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2020សាលាដំបងខេត្តកណ្ដាលបានប្រកាសជាសាធារណៈអំពីការដាក់ដេញថ្លៃលក់ឡាយឡុងចលនាវត្ថុរបស់រោងចក្រទាំងពីរនៅថ្ងៃទី29ខែធ្នូឆ្នាំ2020ដើម្បីយកលុយនោះទៅដោះស្រាយសំណងជូនកម្មករប៉ុន្តែដំណើរការនៃការដេញថ្លៃនោះត្រូវបានពន្យារពេលវិញដោយសារអ្នកដេញថ្លៃមិនគោរពទៅតាមលក្ខខណ្ឌការប្រកាសដេញថ្លៃលក់ឡាយឡុងចលនាវត្ថុរបស់រោងចក្រនេះធ្វើឡើងក្រោយពីក្រុមកម្មករបានតវ៉ានិងដេញយាមមុខរោងចក្ររយៈពេល1ឆ្នាំកម្មករនីកាត់ព្រួយអ្នកស្រីសុសជាតិអាយុ40ឆ្នាំបម្រើការងារនៅរោងចក្រឌីណេធីរយៈពេល16ឆ្នាំបានប្រាប់ VOA កាលពីល្ងាចថ្ងៃពុធថាអ្នកស្រីក៏ដូចជាកម្មករផ្សេងទៀតមានការខកចិត្តជាខ្លាំងក្រោយពីឮថាដំណើរការដេញថ្លៃលក់ឡាយឡុងចលនាវត្ថុរោងចក្រត្រូវបានពន្យារពេលកម្មករនីរួមនេះនិយាយថាការតវ៉ានិងដេញយាមមុខរោងចក្ររយៈពេល1ឆ្នាំនេះបានធ្វើឲ្យកម្មករជួបការលំបាកច្រើនដូចជាខ្វះខាតក្នុងជីវភាពគ្រួសារមិនអាចទៅរកការងារកន្លែងផ្សេងធ្វើបាននិងត្រូវសម្រាកតាមចិញ្ចឹមថ្នល់ហាលភ្លៀងហាលថ្ងៃជាដើមព្រោះរងចាំដំណោះស្រាយចឹងយើងបាក់សពបាក់គ្រប់ហ្មងយើងរយចំណូលលំបានហើយថាហូបចុកយើងហត់តែខោចទៀតគាត់ចង់ទៅស៊ីឈ្នួលគេក៏បាក់គាត់ចង់ទៅកាត់ជីក៏អត់មានជីកាត់គាត់ចង់ទៅធ្វើស្មៅគេក៏ធ្វើមិនបានមានការងារធ្វើចឹងហើយវល់តែរឿងហ្នឹងទៀតហត់តែយ៉ាប់ចាប់ខ្លាំងទៅស្រែកតាមឃោសនាសំនៅអំឡុងពេលប្រមូលផ្ដុំនៅមុខរោងចក្រអ្នកប្រឹកថ្ងៃពុនក្រុមកម្មកោបានប្រមានពីការដើរហែក្បួននឹងតវ៉ាបិទផ្លូវប្រសិនបើខាងរោងចក្រនៅតែបញ្ជាពេលមិនដោះស្រាយសំណងជូនពួកគេនោះអ្វីទាំងអស់បើសិនជាកម្មកោទ្រាំអត់បាន
លោកភុនសភាដែលអង្គថាជាតំណាងកម្មករនិងជាតំណាងសហជីពស៊ីខាដូប្រចាំរោងចក្រទាំងពីរបាននិយាយថាតាមព័ត៌មានដែលលោកទទួលបានការដាក់ដេញថ្លៃលក់ឡាយឡុងចលនាវត្ថុរោងចក្រនោះគឺមានក្រុមហ៊ុនចំនួន4បានចុះឈ្មោះចូលដេញថ្លៃប៉ុន្តែលោកថានៅថ្ងៃដេញថ្លៃនោះមានក្រុមហ៊ុនតែមួយប៉ុណ្ណោះដែលបានដាក់ដេញថ្លៃដែលធ្វើឲ្យដំណើរការដេញថ្លៃនោះមិនអាចធ្វើទៅបាន អ្នកដាក់ពាក្យហ្នឹងវាមានបួនក្រុមហ៊ុនហើយក្នុងចំណោមបួនក្រុមហ៊ុនហ្នឹងគឺគាត់មិនបានអនុវត្តតាមលក្ខណៈដំកល់លុយដកពាក្យរយនៃលុយសរុបហ្នឹងទេតែខ្ញុំសុំហ្នឹងគឺមានចំនួនបួនក្រុមហ៊ុនហ្នឹងតែមួយក្រុមហ៊ុនដែលបានចូលរួមក្នុងការប្រកាសដេញថ្លៃហ្នឹងប៉ុន្តែដោយសារមួយក្រុមហ៊ុនហ្នឹងក៏អត់បានដាក់លុយដំកល់ទៅតាមលក្ខណៈហ្នឹងដែរអញ្ចឹងវាធ្វើឲ្យពាក់ព័ន្ធនឹងការដេញថ្លៃ វីរីមណៃសូមការបញ្ជាក់ពីអ្នកនាំពាក្យសាលាដំបងខេត្តកណ្ដាលលោកស៊ូសារិនបានទេកាលពីថ្ងៃពុធនេះអភិបាលខេត្តកណ្ដាលលោកកុងសុផុនមានប្រសាសន៍ថាទាំងមន្ត្រីអាជ្ញាធរនិងមន្ត្រីតុលាការបានខិតខំប្រឹងប្រែងក្នុងការដោះស្រាយបញ្ចប់វិវាទការងារនៅរោងចក្រទាំងពីរលោកបន្តថាដំណើរការនៃការដាក់ដេញថ្លៃលក់ឡៃឡុងចលនាវត្ថុរបស់រោងចក្រនោះគឺធ្វើឡើងតាមនីតិវិធីច្បាប់មានដំណាលភាពនិងសច្ចរិតភាពដោយមានការចូលរួមក្លមើព
ក្នុងដំណើរការដេញថ្លៃនេះសាលានំបងខេត្តកណ្ដាលបានកំណត់តម្លៃដេញថ្លៃទៀបបំផុតគឺចាប់ពី1,700,000 ប្រាំ២សែនប្រាំ២ម៉ឺន៧ពាន់ដុល្លារឡើងទៅហើយតម្រូវឲ្យអ្នកដែលចូលរួមដេញថ្លៃត្រូវដង្កល់ប្រាក់១,000រយជាមុននៃប្រាក់កំណត់ដាក់ឲ្យដេញថ្លៃនោះ មន្ត្រីផ្នែកច្បាប់និងដោះស្រាយវិវាទនៅសម្ព័ន្ធសហជីពស៊ីកាដូលោកសៀងយុទ្ធបានដឹងថារោងចក្រឌីណេធីនិងរោងចក្រអ៊ីកូបេសមានកម្មករសរុប1,206នាក់នឹងត្រូវទទួលបានការទូទាត់ប្រាក់សំណងចំនួន5ចំណុចដែលមានទឹកប្រាក់សរុបប្រហែលជា1,10,000ដុល្លារសហជីពរូបនេះរំពឹងថាការដាក់ដេញថ្លៃនេះនឹងមានតម្លាភាពហើយកម្មករនឹងអាចទទួលយកសំណងត្រឹមត្រូវទៅតាមផ្លូវច្បាប់ខណៈលោកថាការដេញថ្លៃនេះមានការចូលខ្លួមមើលពីអង្គភាពប្រឆាំងអំព
Nơi tháng ngày này, cả nạ cả mà thì cả chịt rịp chồng ca bọc nào hai cả thả cơ chủ bó bàn xâm rạch lục chú mua nẹ bọc nào chiêng đọc ra mờ nẹ trên bì bình chí. Đại xa miền chú mua tuần nâng miền bánh hạp xanh xanh mua chùm nguồn tiền. Cả rần này nẹ khó lo mơ ca bọc nào xa từ cơ chủ bó ở chú nằm nâng đò xa thịt nạ chún môn nâng lục chú mua nẹ tiền lục chánh đâm bây bình chí ca tò vá nơi bề khỏi xông tốt xa nà phô ra mình bỏ lũ ngát sụp hiệp. គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានលុបឈ្មោះអ្នកបោះឆ្នោតចំនួនជាង15ម៉ឺននាក់ចេញពីបញ្ជីដោយសារមានឈ្មោះស្ទួននិងបញ្ហាផ្សេងៗមួយចំនួនទៀតនៅក្នុងកិច្ចប្រជុំជាមួយភាគីពាក់ព័ន្ធស្ដីពីការផ្ដល់សុពលភាពនិងប្រកាសផ្សាយពីបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2020នេះព្រឹកថ្ងៃនេះអគ្គលេខាធិការរងកោះជបលោកសោមសូរីដាបានថ្លែងថាកោះជបបានប្រមូលទិន្នន័យនៃចំនួនអ្នកចុះឈ្មោះបោះឆ្នោតពីការិយាល័
ប្រមាណជា30,000នាក់បើគិតត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2020នេះបើគាត់ខ្លះចេញហើយគាត់អត់បានចុះឈ្មោះបោះឆ្នោតនៅក្នុងសង្កាត់ណាថ្មីទេគឺឈ្មោះរបស់គាត់នៅតែជាសត្វទុកដដែលអត់លុបចេញទេប៉ុន្តែបើសិនជាគាត់ទៅចុះឈ្មោះនៅក្នុងឃុំសង្កាត់ណាមួយហើយហើយគាត់មិនទាន់លុបឈ្មោះចេញពីឃុំសង្កាត់ផ្សេង បន្ថែមពីនេះលោកសោមសូរីដាក៏បានពន្យល់តាមនីតិវិធីនៃការចុះឈ្មោះបោះឆ្នោតចំពោះអ្នកមានឈ្មោះបោះឆ្នោតត្រូវបង្ហាញអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទៅមន្ត្រីប្រចាំការនៅការិយាល័យចុះឈ្មោះបោះឆ្នោតឬបង្ហាញឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើឲ្យការចុះឈ្មោះបោះឆ្នោតរួមមានសៀវភៅគ្រួសារសៀវភៅស្នាក់នៅលិខិតបញ្ជាក់ទីលំនៅរួមទាំងសាកសញ្ជាដើម
នាយកប្រតិបត្តិគណៈកម្មាធិការអព្យាក្រឹតនិងយុតិធធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវលោកសំគុណធីមីដែលចូលរួមក្នុងកិច្ចប្រជុំនោះមានប្រសាសន៍គ្រប់គ្រងនិងក៏ជបដែលរៀបចំប្រព័ន្ធចោះឈ្មោះតាមបច្ចេកវិទ្យាទំនើបដើម្បីងាយស្រួលក្នុងការគ្រប់គ្រងអ្នកដែលបន្លំឈ្មោះច្រើនក្នុងការបោះឆ្នោតប៉ុន្តែលោកគុណធីមីស្នើទៅកោជបបង្ហាញទិន្នន័យនិងឯកសារបញ្ជាក់ច្បាស់លាស់ជូនសាធារណជនឲ្យបានដឹង
bà đầm bầy ỏi xa thiên ở chốn ỏ sáng sài nó bà cầm ỏi thà rụng khai lục tới việc bạc bò nẹ đè bò cháu nó miền chung đồng kỳ bò cháu nó bà chlai tọp nâng bánh hà ní luộc xóm sò rì đà á áng thà môn nâng cổ chô bò lốp chmua chênh bình bình chì bò cháu sta bà ní bát bật xài nâng chú nâm nâng đo xa chư ra nạ chôn ỏi bát đăng bì rương đi phong đá đà bây bình chìa ca bà đăng tò vạp xem xinh chìa đàm bát bình chí là người tiếp thi rồi bò cổ chô bò có bàn bà chạy cho bà đá nếu bê đại cổ chô bò xâm rạch lốp chmua xuân cứ chmua đại tờ lốp chênh bình chì bò cháu ní cứ bật tình tâm thân chìa môi nâng bình chì bò cháu đồng bồn chăng bình chìa bà rốt lốp ách mưa thương ông pi chmua bà quát đại tờ lốp chênh bình chì bò cháu bà thái giang nà cái đó được chúng bàn bà chạy chăng cả này lốp cứ lúc ta tầm biết ai cả xa phó tăng cực rộn ổ tí hò sắp lúc ta tầm biết lịch khách bò nạ phía và rư có lịch khách ác áng rộng bò sạch nhiệt đầm biến ca bệnh trẻ rộng bò ở nhà thô khôm sạc át phá lạc chanh lúc ta tầm biến anh ấy cái sao bệnh chết tha bộ cô bạn phải tranh bệnh tham bị ní lục xóm Florida bệnh chết tha cá bò chăn nào chơi rửa cầm bực xa không sừng cát anh ti pram nâng bực bực từ nơi khnông chăn nằm pi pòn ở phơi pí hai cá bò chăn nào chơi tăng đầm nàng ría nâng bực bực từ nơi chăn nằm pi pòn ở phơi bấy đời lai ngày khai sắm ra cá bò chăn nào tiếng pi khang lớn ní trai bàn cầm nát đai lục đi dọn bên trai bờ tam là tập hợp lời cá nơi cá bị nứt bệnh chi chung một bò chăn nào nâng cá cho chung một bò chăn nào chăn nằm pi pòn ở phơi robot cô cho bò ba nơi đầm nơi ngay tì xàm xàm mùi khai thân nụ nị thá khăn ông mà phây bàm rít thân nị khát miên khôm xung cạt châm nuôn mùi bón bà mùi rồi sai xa bà mùi ca rì gia lai châm nuôn bì mờn bay bón buôn rồi mà phây bàm nâng châm nuôn nẹ cho châm mùi khăn ông bằng chì bọt chân áo miên châm nuôn chiêng bàm bay liền nẹ khăn ông nú miên xa trái châm nuôn chiêng buôn liền nẹ ការអប់រំរបស់ក្រសួងបរិស្ថាននិងអង្គការដែលធ្វើការតាក់ទងទៅនឹងសត្វព្រៃបានធ្វើឲ្យជនជាតិដើមភាគតិចនៅខេត្តមណ្ឌលគិរីងាកពីការកាប់បំផ្លាញព្រៃឈើមកដាំដុះនិងកែច្នៃឫស្សីសម្រាប់ធ្វើជាវត្ថុប្រើប្រាស់វិញការកែច្នៃនេះក៏បានជួយកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកផងដែរសូមទស្សនាបទយកាដែលចាក់ផ្សាយឡើងវិញដូចតទៅដើមឫស្សីជារុក្ខជាតិម្យ៉ាងដែលមានអត្ថប្រយោជន៍ដល់សម្បូរបែបនិងបំរើដល់សេចក្តីត្រូវការរបស់ប្រជាពលរដ្ឋខ្មែរតាំងពីបុរាណកាលរហូតមកដល់ពេលបច្ចុប្បន្នយោងតាមឯកសារស្រាវជ្រាវផ្សេងៗដែលបង្ហោះលើគេហទំព័រក្រសួងបរិស្ថានដើមឫស្សីមានអត្ថប្រយោជន៍ទាំងផ្នែកបរិស្ថានសេដ្ឋកិច្ចនិងសង្គមដោយឫស្សីអាចជួយបង្កើតឲ្យមានគម្របឈើបៃតងរួមចំណែកកាត់បន្ថយការប្រែប្រួលអាកាសធាតុស្រូបយកកាបូនឌីអុកស៊ីតនិងការពារការច្រោះដីជាដើមដើមឫស្សីគេអាចយកទៅកែច្នៃធ្វើជាឧបករណ៍ឬវត្ថុប្រើប្រាស់ផ្សេងៗនិងប្រើប្រាស់សម្រាប់ការសាងសង់ជាខ្ទមជារោងឬលំនៅឋានតូចៗខណៈទំពាំងអាចយកទៅធ្វើជាអាហារសម្រាប់ទទួលទានដ៏មានឱជារសផងដែរដោយមើលឃើញពីសក្តានុពលនៃដើមឫស្សីជនជាតិដើមភាគតិចគូណងនៅសហគមន៍តំបន់កាពីស្រែព្រះស្ថិតនៅក្នុងដែនជម្រកសត្វព្រៃកៅសេម៉ាខេត្តមណ្ឌលគិរីបានចងក្រងគ្នារៀបចំកែច្នៃផលិតផលឫស្សីទៅលើវត្ថុប្រើប្រាស់ផ្សេងៗសម្រាប់លក់និងទុកប្រើប្រាស់ក្នុងផ្ទះរបស់ពួកគេប្រធានក្រុមកែច្នៃផលិតផលឫស្សីនៃសហគមន៍តំបន់កាពីធម្មជាតិស្រែព្រះលោកងើមលូនរស់នៅក្នុងភូមិពូចាឃុំស្រែព្រះស្រុកកៅសេម៉ាមានប្រសាសន៍ថាសហគមន៍ទើបតែចាប់ផ្ដើមផលិតសម្ភារៈប្រើប្រាស់ធ្វើពីឫស្សីនេះបានចិត2ខែប៉ុណ្ណោះក្រោមការជួយសម្របសម្រួលផ្ដល់ឧបករណ៍ផ្សេងៗសម្រាប់កែច្នៃនិងបណ្ដុះបណ្ដាលបច្ចេកទេសនៃការធ្វើពីអង្គការសមាគមអភិរក្សសត្វព្រៃ WCF គាំទ្រដោយទីភ្នាក់ងារជំនួយសហរដ្ឋអាមេរិកប្រចាំកម្ពុជាក្រោមគម្រោងអភិរក្សដែនជម្រកសត្វព្រៃកៅសេម៉ាបរិវ័យ47ឆ្នាំរូបនេះបាននិយាយថាបច្ចុប្បន្នពួកគាត់ចេះកែច្នៃដើមឫស្សីទៅជាសម្ភារៈប្រើប្រាស់មួយចំនួនដូចជាការទឹកមានច្រើនម៉ូតឈុតប៉ាន់តែបំពង់បំពងសំឡេងទូរស័ព្ទ
ប្រអប់ដាក់ក្រដាសជូតមាត់ស្មាបជួរសម្លៀកបំពាក់ថូផ្កាកែវទឹកបំពង់ដាក់ទៀនក្រអូបបំពង់ដាក់បិញនៅខ្មៅដៃនិងសម្ភារៈផ្ទះបាយមួយចំនួនទៀតធំដុំទេណែកែកែស្នៃដាក់បំពង់នៅផ្ទះនឹងដាក់ផ្ទះបាយណាដាក់ដាក់អំបិលប៊ីចេងតែផឹកទឹកឲ្យប្រឹងទេគឺមិននឹកស្មានថាមិនដល់ឋានៈនឹងកែបានគេជួយយើងប៉ុណ្ណឹងណាមុននឹងចាប់ផ្ដើមធ្វើការចងក្រងសហគមន៍និងឈានទៅដល់ការផលិតសម្ភារៈប្រើប្រាស់ធ្វើពីឫស្សីលោកងើមលូនក៏ធ្លាប់ជាអតីតអ្នកកាប់ឈើនិងដឹកជញ្ជូនឈើឲ្យឈ្មោះផងដែរក្រៅពីមុខរបរធ្វើស្រែចម្ការដើម្បីរកប្រាក់ចំណូលបន្ថែមចិញ្ចឹមជីវិតតែយ៉ាងណាលោកបានសម្រេចចិត្តឈប់ធ្វើរបរដែលប្រឈមទៅនឹងផ្លូវច្បាប់នេះក្នុងរយៈពេលតែប្រមាណឆ្នាំចុងក្រោយហើយងាកមកចូលរួមការពារព្រៃឈើជាមួយនឹងសហគមន៍វិញក្រោយពីមានការពន្យល់ណែនាំពីអត្ថប្រយោជន៍ព្រៃឈើនិងផលប៉ះពាល់ពីការបាត់បង់ព្រៃឈើពីសំណាក់ក្រសួងស្ថាប័ននិងអង្គការពាក់ព័ន្ធបើពីមុនមានហើយខ្ញុំប្រើ5ឆ្នាំ6ឆ្នាំហើយខ្ញុំឈប់ធ្វើនេះលោកងើមលួងបានឲ្យដឹងថាការចេះកែច្នៃដើមឫស្សីទៅជាវត្ថុប្រើប្រាស់ដែលជាមុខរបរថ្មីនេះបានជួយលើកកម្ពស់ជីវភាពរបស់ប្រជាសហគមន៍ឲ្យមានភាពល្អប្រសើរជាងមុននិងមិនងាកទៅរករបរចាស់ដែលចូលទៅកាប់ព្រៃឬបរបាញ់សត្វទៀតជាពិសេសជួយកាត់បន្ថយការបំពុលបរិស្ថានពីការប្រើប្រាស់សម្ភារៈខ្លះធ្វើពីផ្លាស្ទិកផងដែរអានឹងវាស្រួលងាយស្រួលនឹងបើសិនជាខូចខាតយើងអាចថាអានឹងវាប្រមូលដុតវាអត់មានស្លាកស្នាមទេមិនមែនដូចជាប់មិនមែនដូចកែវយើងទេមុតបំពេកមុតអីហ្នឹងតែចោលផ្លាស្ទិកវាបកអីមិនណែបកទៅទៅណែពីប៉ុននឹងពលបរិស្ថានហ្នឹងប៉ះផលសាគមតំបន់ការពារស្រែព្រះមានផ្ទៃដី3438ហិកតាទទួលបានការគ្រប់គ្រងដោយក្រសួងបរិស្ថានកាលពីខែមករាឆ្នាំ2019ហើយអង្គការ WCS បានសម្របសម្រួលសហគមន៍រៀបចំផែនការគ្រប់គ្រងសហគមន៍តំបន់ការពារនិងបានចងក្រងក្រុមប្រមូលនិងដាំដើមឫស្សីដែលមានការចូលរួមពីប្រជាសហគមន៍ចំនួន27នាក់និងបានរៀបចំថ្នាលនិងបណ្ដុះកូនឫស្សីចំនួន5137ដើមកំពុងចូលបង្ហាញពីផលិតផលប្រើប្រាស់ធ្វើពីដើមឫស្សីទៅកាត់ភ្ញៀវទេសចរនៅភូមិពូចាឃុំស្រែព្រះអ្នកនាងពោបនត្រាក់ជនជាតិដើមភាគតិចពូណងដែលចូលរួមជាមួយនឹងសហគមន៍ក្នុងការកែច្នៃឫស្សីបាននិយាយថាការចូលព្រៃកាប់ឈើយកទៅលក់ពិតជាទទួលបានកម្រៃច្រើនមែនប៉ុន្តែវាបានបំផ្លាញព្រៃឈើអស់គ្មានសល់និងប្រឈមទៅនឹងផ្លូវច្បាប់ទៀតប៉ុន្តែការចូលរួមការពារព្រៃឈើនិងដកហូតឫស្សីសម្រាប់កែច្នៃដែលជាមុខរបរថ្មីនេះបានជួយការពារព្រៃឈើឲ្យបានគង់វង្សនឹងអាចទាញយកអត្ថប្រយោជន៍ពីព្រៃឈើតាមរយៈការលក់អនុទានកាបោននិងការលក់ផលិតផលកែច្នៃពីឫស្សីនេះថែមទៀតកាប់ឈើលក់បានលេខច្រើនមែនប៉ុន្តែបំផ្លាញព្រៃឈើអស់ហើយក៏ជាខុសច្បាប់ទៀតប៉ុន្តែបើកែច្នៃឫស្សីហ្នឹងវាមិនមែនថាបានលេខទេបានប៉ុន្តែវាចំណាយពេលច្រើនចាហើយកាត់បន្ថយខាងកាប់បំផ្លាញព្រៃឈើមួយចំនួនតូចទៀតស្ត្រីជនជាតិដើមភាគតិចរូបនេះបានបញ្ជាក់ថាក្រៅពីការដកហូតដើមឫស្សីដើម្បីផលិតជារបស់របរប្រើប្រាស់នោះសហគមន៍ក៏បានដកហូតទំពាំងយកមកធ្វើជាទំពាំងក្រៀមនិងជ្រក់ទំពាំងដើម្បីទទួលទាននិងលក់ដូរសម្រាប់ជីវភាពប្រចាំថ្ងៃផងដែរបើតាមក្រុមសហគមន៍កាលដើមឡើយពួកគាត់រាយរកចំណូលពីការដកហូតឫស្សីដោយជ្រៀកធ្វើជារនាបឫស្សីលក់ក្នុងមួយដើមបានប្រមាណ 5,000 រៀលប៉ុណ្ណោះប៉ុន្តែនៅពេលដែលពួកគាត់យកឫស្សីនោះទៅកែច្នៃធ្វើជាវត្ថុប្រើប្រាស់ផ្សេងៗវិញអាចរកកម្រៃបានមួយដើមពី 40,000 ទៅដល់ 50,000 រៀលប្រធានគណៈកម្មការសហគមន៍តំបន់ការពារធម្មជាតិស្រែព្រះលោកលិចធូកបានលើកឡើងថាឫស្សីដែលសហគមន៍យកទៅកែច្នៃនេះជាឫស្សីដែលដាំដុះនៅក្នុងព្រៃសហគមន៍នៅលើផ្ទៃដីប្រមាណ69ហិកតាហើយឫស្សីដែលសហគមន៍អាចដកហូតយកទៅកែច្នៃបានទាល់តែមានអាយុ2ឆ្នាំលោកបន្តថាការកែច្នៃឫស្សីនេះក្រុមសហគមន៍ក៏បានជួបបញ្ហាមួយចំនួនដែរដូចជាទីតាំងដកហូតឫស្សីនៅឆ្ងាយពីសហគមន៍ការយល់ដឹងពីការកែច្នៃនៅមានកម្រិតខណៈពលរដ្ឋមួយចំនួនតូចទៀតនៅមិនទាន់យល់ដឹងពីសារៈប្រយោជន៍នៃព្រៃឈើនៅឡើយបរិងការការពារទី1ការពារព្រៃទី2ការពារតំបន់អាស្រ័យទី3យើងនឹងដាំបន្ថែមបាទដើម្បីឲ្យគាត់ដកហូតទៅមានគេហៅថាជានិរន្តរភាពដកបានយូរវែងអញ្ចឹងការដកហូតនេះក៏យើងដកហូតតាមរបៀបបច្ចេកទេសដែរបើតាមលោកលើកធួកសហគមន៍តំបន់ការពារធម្មជាតិស្រែព្រះក្រុងនឹងដាំឫស្សីបន្ថែមជាង 5,100 ដើមនៅលើផ្ទៃដីជាង100ហិកតាបន្ថែមទៀតដើម្បីបម្រើដល់សេចក្តីត្រូវការរបស់សហគមន៍ផងដែរជំទប់ទី1ឃុំស្រែព្រះលោកផុកសេថាមានប្រសាសន៍ថា
ការបង្កើតមុខរបរថ្មីតាមរយៈការកែច្នៃផលិតផលឫស្សីនេះបច្ចុប្បន្នជួយបញ្ជៀសពលរដ្ឋក្នុងឃុំភៀចច្រើនឲ្យចេញផុតពីការចូលព្រៃកាប់ឈើនិងរបរបាញ់សត្វព្រៃពីផលប្រយោជន៍នៃការចំណេះពីអង្គការផងពីផលប្រយោជន៍នៃព្រៃឈើផងបាទហើយកាលពីមុនគាត់ធ្លាប់តែទៅកាប់និត្រៀនដីព្រៃឥឡូវវាអស់ហើយតែវាមានឥឡូវអ្នកខាងក្រៅករណីនេះលោកក៏បានស្នើដល់ក្រសួងបរិស្ថានជួយទប់ស្កាត់បទល្មើសធនធានធម្មជាតិដែលជនល្មើសភាគច្រើនជាអ្នកដែលមកពីបណ្ដាខេត្តនិងតំបន់ផ្សេងៗឲ្យមានប្រសិទ្ធភាពដើម្បីថែរក្សានិងអភិរក្សព្រៃឈើនិងធនធានធម្មជាតិឲ្យបានគង់វង្សជាការឆ្លើយតបលោកនាយភត្រារដ្ឋលេខាធិការក្រសួងបរិស្ថានបានសារទៅចំពោះការបង្កើតនមុខរបរថ្មីរបស់ប្រជាសហគមន៍តាមរយៈការកែច្នៃផលិតផលពីឫស្សីនេះជំរឿនថ្មីនេះយើងសង្ឃឹមនឹងជឿជាក់ថាវានឹងកែប្រែនៅឥរិយាបថរបស់ប្រជាពលរដ្ឋហើយនឹងធ្វើឲ្យវិធានការនៃការការពារនិងអភិរក្សធនធានធម្មជាតិរបស់យើងនឹងមាននិរន្តរភាពពីព្រោះប្រជាពលរដ្ឋគាត់លែងចូលព្រៃទៅកាប់ឈើក៏លែងអីហើយហើយអ្នកដែលបានក្លាយខ្លួនទៅជាសមាជិករបស់សហគមន៍តំបន់ការពារធម្មជាតិមានមុខរបរមានជំរឿនថ្មីហើយគាត់អត់វិលត្រឡប់ទៅរកមុខរបរចាស់របស់គាត់ទេអ្វីដែលយើងបាននឹងកំពុងធ្វើនេះកំពុងតែដើរនៅលើផ្លូវត្រូវនៅក្នុងកិច្ចការពារនិងអភិរក្សធនធានធម្មជាតិតាមរយៈការបង្កើតសេដ្ឋកិច្ចមូលដ្ឋានបង្កើនជីវភាពសហគមន៍បាទតាមលោកនេតភត្រាតាមរយៈការចូលរួមការពារនិងអភិរក្សធនធានធម្មជាតិនៅដែនជម្រកសត្វព្រៃកាសេម៉ាជាមួយរដ្ឋាភិបាលនេះសហគមន៍នីមួយៗក៏ទទួលបានចំណូលពីការលក់ឥណទានកាបោនផងដែរដោយក្នុងមួយភូមិទទួលបានចំណូលជាង 11,000 ដុល្លារដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនានាក្នុងសហគមន៍របស់ពួកគេរដ្ឋលេខាធិការក្រសួងបរិស្ថានរូបនេះក៏បានបញ្ជាក់ដែរថាក្រសួងនិងស្ថាប័នពាក់ព័ន្ធនឹងបន្តខិតខំពង្រឹងការអនុវត្តច្បាប់នឹងទប់ស្កាត់រាល់បទល្មើសធនធានធម្មជាតិឲ្យកាន់តែមានប្រសិទ្ធភាពផងដែរនាយកអង្គការសមាគមអភិរក្សសត្វព្រៃ WCS ប្រចាំកម្ពុជាលោកកានសេរីរដ្ឋាមានប្រសាសន៍ថាគម្រោងបណ្ដុះបណ្ដាលសហគមន៍លើការកែច្នៃផលិតផលធ្វើពីឫស្សីនេះដែលជាផ្នែកមួយនៃការអនុវត្តគម្រោង Red Book ដើម្បីបង្កើនសេដ្ឋកិច្ចគ្រួសារសហគមន៍ជំនួសឲ្យការចូលព្រៃកាប់ឈើនិងបរបាញ់សត្វព្រៃលក់ខុសច្បាប់ហើយបែរមកបដិញ្ញាការពារធនធានធម្មជាតិជំនួសវិញលោកបន្តថាពេលនេះប្រជាសហគមន៍អាចយកផលិតផលកែច្នៃរបស់ពួកគេដាក់លក់លើទីផ្សារមួយចំនួនជាបន្តបន្ទាប់ហើយអង្គការនេះក៏មានគម្រោងតបជួបខ្សែសង្វាក់ផលិតកម្មដោយយកវត្ថុកែច្នៃពីឫស្សីនេះទៅវេចខ្ចប់ផលិតផលស្បៀងក្នុងគម្រោងផ្សេងៗទៀតដែលអង្គការកំពុងអនុវត្តផងដែរដើម្បីវេចខ្ចប់អានេះដែលយើងកំពុងសិក្សាតើតើរលទ្ធភាពធ្វើម៉េចតម្លៃរបៀបម៉េចដើម្បីយើងអាចអនុវត្តជួយដល់អដែងសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលសេដ្ឋកិច្ចរបស់សហគមន៍នៅទីនេះហើយសម្រេចបាននៅគោលដៅអភិរក្សរបស់យើងនេះប្រឡំមកកាន់សហគមន៍ការពារធម្មជាតិស្រែព្រះវិញលោកលើកធួប្រធានសហគមន៍សង្កេមថាការកែច្នៃផលិតផលឫស្សីរបស់សហគមន៍នេះនឹងទទួលបានការគាំទ្រពីសំណាក់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរទាំងអស់នាថ្ងៃអនាគតដើម្បីឲ្យសហគមន៍មានចំណូលបន្ថែមសម្រាប់លើកកម្ពស់ជីវភាពខ្ញុំមានតែអំពាវនាវតាមរយៈកែច្នៃឫស្សីបាទនេះជាចម្បងបាទដែលអាចបញ្ឈប់ពួកគាត់ពីប្រព្រឹត្តបទល្មើសហ្នឹងជាលោកលោកស្រីជាទីមេត្រីកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញរបស់ VOD នៅពេលនេះចាប់តែប៉ុណ្ណេះខណៈពេលនេះនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា